ម្រាបសួរប្រិមិត្តស្វាគមន៍មកកាន់ Channel Mr. KH នេះគឺជាវីដេអូអស្ចារ្យនិងអស់សំណើចខ្លាំងមួយចំនួនដែលកើតមានឡើងនៅជុំវិញពិភពលោកដូច្នេះកុំឲ្យខាតពេលយូរចង់ដឹងថាតើវីដេអូថ្ងៃនេះនឹងធ្វើលោកអ្នកទូសំណើចខ្លាំងដល់កម្រិតណានោះសូមជួយចុចពាក្យ Subscribe និងរូបសញ្ញាកណ្ដឹងរួចទៅតាមដានទស្សនាទាំងអស់គ្នាករណីគ្រោះថ្នាក់គៀបផ្លោកធ្ងន់ធ្ងរដែលកើតមានឡើងនៅបាត់ដុំផ្ទះជួកោះជប់បណ្ដាឲ្យបរិសុទ្ធម្នាក់ឈ្មោះអាចិតគៀបផ្លោកជប់ជាមួយនៅកៅអីតែម្ដងបើតាមសាក់សីបានប្រាប់ថាបរិសុទ្ធម្នាក់នេះទៅរកកន្លែងកោះជប់ម៉ាសាហើយអង្គុយរកចាំស្រីស្រីស្រាប់តែធ្វើឲ្យរបូតផ្លោកចូលក្នុងបន្លោះកៅអីជាប់ផ្លោកនៅក្នុងបន្លោះកៅអីតែម្ដងបច្ចុប្បន្នជន់រោគ្រោះបានសម្រាកនៅមន្ទីរពេទ្យរួចរាល់ហើយអ្នកមិញម្នាក់នេះទើបបានគេហៅថាកំពូអ្នកជំនាញចិត្តអលឹកតែម្ដងមើលចោះមិនចាំបាច់ចិត្តសម្បកឬក៏កាប់អលឹកអីនោះទេគ្រាន់តែយកកំបិតទៅឆូតចុះឆូតឡើងស្រាប់តែទៀនចេញមកគឺចេញជាខ្លែបខ្លែបចែកគ្នាញ៉ាំពេញនឹងទាំងអស់ពិតជាលុយរបស់គាត់ពិតមែននៅពេលដែលគេបានឃើញគេពិតជាកោតសរសើរអ្នកមិញរបស់យើងពិតមែនមើលនេះណែនៅស្រុកគេគឺមិនចាំបាច់សូចទឹកនំទៅហត់នោះទេគ្រាន់តែយកដុំថ្មគប់ទៅលើផ្ទាំងក្រណាត់ដែលគេបានដាក់ពីលើនោះស្រាប់តែជ្រុះទឹកមកពេញបន្លែទាំងអស់អីយ៉ាមិនដឹងទៅហៅអ្នកមីងឬក៏ហៅលោកពូឬក៏ហៅកញ្ញាទេមើលសាច់ដុំប៉ុតណានេះសាក់ពេជ្រខ្លួនទៀតធ្វើសំណងបងអែមនេះហើយលទ្ធផលដាក់ម៉ែតខុសទីបំផុតនៅពេលដែលចុះចតជាប់មួយបកគោភ្លើងតែម្ដងមើលចុះហើយគេជួយឲ្យប្រងព្រាតកុំតែបានអ្នកដំណើរជួយកុំអីនៅជាប់នៅនឹងនេះទៅបានគេហៅថាកញ្ញាអ្នកជំនាញធ្វើសំណង់ពិតមែនមើលចុះជំនាញខ្លាំងណាស់ក្នុងការបៀកកបោនៅតាមជញ្ជាំងមើលនេះណែប្រូចិត្តហើយនឹងប្រោភៈមិនដឹងថាទៅលួចត្រីមកពីណាឬមួយក៏ចាប់មកពីណានោះទេត្រីធំប៉ុណ្ណៃដាក់ម៉ូតូដឹកទៅផ្ទះតែម្ដងមិនដឹងថាចាប់បានដោយរបៀបណាអីយ៉ាមកមើលកញ្ញារបស់យើងម្នាក់នេះពិតជាមានជំនាញខ្លាំងពិតមែនមើលចោះសុំសរសើរតែម្ដងបោះដបឡើងទៅលើវល់ចោះប្រវល់ឡើងតែមិនជ្រុះដបទៅតែសោះពិតជាជំនាញមិនធម្មតានោះទេមិនដឹងថាកញ្ញាម្នាក់នេះហាត់ពុតលុតដំអស់រយៈពេលប៉ុន្មានឆ្នាំឡើយបានជាក្បាច់គុណកម្លាំងធាតខ្លាំងដល់ថ្នាក់នេះនោះមិនដឹងថាជាស៊ីម៉ងឬមួយក៏ខ្សាច់នោះទេមើលចោះនៅពេលដែលវាមិនព្រមទៅគ្រាន់តែកាយតិចគឺធ្លាក់មកទាំងអស់ពុតជាលយអស់ទាស់ហើយនេះគឺជាគំនិតច្នៃប្រឌិតដ៏លយអស់ទាស់ដោយប្រើទៅយកទឹកតូចៗនិងកម្លាំងទឹកបាញ់ខ្លាំងដើម្បីសម្អាតនៅតាមកន្លែងដែលប្រឡាក់ដូចជាមានដីច្រើនមើលចោះគ្រាន់តែវាបាញ់ទៅភ្លាមស្បតែស្អាតតែម្ដងមិនចាំបាច់បោសនំទៅហត់ប្រូម្នាក់នេះគឺពិតជាជំនាញក្នុងការបិទស្កុតឡាំងពិតមែនប្រហែលជាគាត់គឺជាអ្នកលក់អីវ៉ាន់តាមអនឡាញហើយមើលទៅបានជាជំនាញខ្លាំងដល់ថ្នាក់នេះមើលនេះអ្នកកបោរៀបបាត់នៅស្រុកគេគឺពិតជាម៉ត់ខ្លាំងណាស់នៅពេលដែលរៀបហើយគឺមិនចាំបាច់មកឬមួយក៏ជូតនោះទេគឺស្អាតភ្លឹងទៅតែម្ដងពិតជាគួរចង់គយគន់ខ្លាំងណាស់អាយ៉ាលោកពូម្នាក់នេះក៏ជំនាញខ្លាំងណាស់ដែរមើលចុះប្រើម៉ាស៊ីនកាត់ស្មៅឡើងលយរបស់គាត់តែម្ដងឡើងស្មើធេងតែម្ដងហើយស្អាតស្អាតថែមទៀតពិតជាមានជំនាញនិងរបៀបរៀបរយហើយលោកពូម្នាក់នេះពិតជាដៃរហ័សពិតមែនមើលចុះរៀបអត់មួយថ្ងៃមួយថ្ងៃមិនដឹងថាបានប្រមាណការ៉េនោះទេមើលចុះគ្មានខុសឡើយដឹងតែត្រូវដាក់យកតែម្ដងហើយចំណែកអ្នកប្រក់ដំបូលម្នាក់នេះវិញក៏ពិតជាជំនាញក្នុងការកាត់សាំងអាស័យដើម្បីឲ្យរត់តាមភ្លីស៊ីសាច់គ្នាល្អ
មើលចោះនៅពេលដែលកាត់ហើយគ្រាន់តែសកត់បន្តិចគឺចូលស្មៅពុតមែនកញ្ញាបរិយនេះគឺជាអ្នករកស៊ីចំខ្មុំមើលចោះនៅជាមួយខ្មុំរាល់ថ្ងៃគឺលែងខ្លាចខ្មុំហើយចាប់ដោយប្រើដៃទទេចឹងមកចាប់ខ្មុំមកម្ដុំដាក់ចូលទៅក្នុងកន្លែងសម្បុករបស់វាហើយលោយស្រស់ស្អាតហើយលោកពូរបស់យើងគឺពិតជាពូកែខ្លាំងណាស់មើលចោះគូអសរនៅតាមដងផ្លូវគឺត្រូវទាំងអស់ហើយស្មើធេងតែម្ដងពិតជាជំនាញខ្លាំងពិតមែនហើយចំណែកឯពូប្រមាណអ្នកនេះវិញក៏ពិតជាមិនធម្មតានោះដែរមើលចោះប្រាញញួរក្នុងការដំមង្គូចុះទៅក្រោមគឺពិតជាត្រូវចង្វាក់គ្នាល្អខ្លាំងណាស់មើលឡើងភ្លឹកតែម្ដងហើយកញ្ញាម្នាក់នេះគឺពិតជាពូកែនិងប្រើដៃបានរហ័សពិតមែនមើលចោះវិចនំរបស់នាងគឺលឿនតែម្ដងមួយថ្ងៃមិនដឹងថាវិចបានប្រមាណ100នំនោះទេអាយ៉ាមកមើលកញ្ញាសាច់សខ្ចីរបស់យើងទេប្រើវិជាដ៏អស្ចារ្យរបស់នាងក្នុងការអ៊ុតឡានពិតជាលយអស់ទាស់ឡានទំនើបហើយអ្នកអ៊ុតនឹងក៏សាច់សទៀតអឺអត់មានឡានអីទៅអ៊ុតសោះមិនមានឡានឲ្យអ៊ុតដែរហើយចំណែកឯអ្នកបើកអេស្កាវទ័រម្នាក់នេះក៏មិនធម្មតានោះដែរមើលចោះមិនចាំបាច់ប្រើកាំបិតទៅកាត់ស្មៅនឹងនោះទេគឺប្រើប្រម៉ោយរបស់វាកាត់ជោកពិតជាលឿនមកគាត់ពិតមែនហើយចំណែកឯលោកពូរៀបអត់ម្នាក់នេះគឺពិតជាជំនាញខ្លាំងពិតមែនមើលចោះចាប់បោះត្រូវកន្លែងតែម្ដងពិតជាសមសរសើរហើយនេះគឺជាទឹកថ្នាំលាបនៅតាមទីលានលេងកីឡាមើលចោះពិតជាស្រស់ស្អាតហើយស្មើសាច់គ្នាបានល្អថែមទៀតផងចំណែកឯអ្នកបៀកនឹងក៏មិនធម្មតានោះដែរមើលចោះមានប្រាប់រុញប្រាប់ទាញមកគេដាក់ទៅស្មើធេងចំណែកលោកពូធ្វើសំណងរបស់យើងពិតជាអាប់ដេតបានល្អខ្លាំងណាស់មើលចោះមានអ្នកទីពីក្រោយហើយអាប្រដាប់ធ្វើឲ្យបេតុងស្មើនោះពិតជាលុយពិតមែនទាញមកគឺស្មើធេងតែម្ដងមិនចាំបាច់ប្រើមនុស្សទៅវីទៅបៀកអីទៀតនោះទេចំណែកលោកពូម្នាក់នេះគឺពិតជាពូកែរត់ដល់ខ្លាំងណាស់មើលចោះដាក់ដំបတ်ប្រឈរតគ្នាបន្ទាប់មាត់គាត់រុញទៅវឹងស្រាប់តែដួលតគ្នាហើយធ្លាក់ចូលស្មើល្អខ្លាំងពិតមែនលោកពូម្នាក់នេះធ្វើការពិតជាលឿនខ្លាំងមកគាត់ពិតមែនមើលចោះទិញបោះភ្លុចតែម្ដងនេះបានគេហៅថាបុគ្គលិកគំរូនេះគឺជាការបង្កើតរនាំងដែកដែលមានរូបរាងស្រស់ស្អាតនៅពេលដែលគេបង្កើតគេនឹងកម្ដៅដែកនោះឲ្យរលាយខ្លាំងទៅជាទឹកបន្ទាប់មកគេចាក់ចូលទៅក្នុងពុម្ពរបស់គេមើលចោះចេញភ្លើងស្រស់ស្អាតនិងរូបរាងលយពិតមែនចំណែកលោកពូម្នាក់នេះគឺពិតជាជំនាញក្នុងការជូតកញ្ចក់ពិតមែនមើលចោះប្រដាប់ជូតរបស់គេគាត់ទៅជូតទៅស្អាតភ្លឹងតែម្ដងនេះគឺជាការបំបែកថ្មធំៗដោយប្រើដែកតូចៗនៅពេលដែលគេដំតម្រៀបចេញជាជួរបែបនេះនៅពេលដំយូរៗទៅវានឹងបែកភុះមកស្មើធេងតែម្ដងពិតជាអស្ចារ្យខ្លាំងណាស់កញ្ញាម្នាក់នេះគឺពិតជាជំនាញក្នុងការប្រើឧបករណ៍លើកអីវ៉ាន់នេះខ្លាំងពិតមែនយេហេបបលោកពូលក់ភីសារបស់យើងនេះដៃលឿនដល់កោដាក់ខ្វក់ចុចខ្វាក់មើលចុះពិតជាលុយរបស់គាត់ហើយចំណេញខ្លាំងណាស់មិនដឹងថាគាត់លក់វីសានេះអស់រយៈពេលប៉ុន្មានឆ្នាំហើយនោះទេបាត់ជាក្បាច់គុណរបស់គាត់ខ្លាំងដល់ថ្នាក់នេះមើលទៅក្បាច់គុណគាត់ខ្លាំងជាងអ៊ូខុងទៀតបត់ខ្វាច់ដាក់ចូលខ្វក់ដកលុយកាប់ដៅខ្វាក់ខ្វែកខ្វាក់ខូខ្វាក់អាអ្នកនៅចិត្តគិតឲ្យលឿនតាមបន្តិចតរអាយ៉ាខ្វាក់ត្រីបាឡានឃើញមួយក្បាលនេះ
បានឡើងមកលើគោកនិងដេកស្លាប់នៅលើមាត់ច្រាំងមិនដឹងថាមានរឿងអ្វីនោះទេវាមានទំហំធំខ្លាំងណាស់ហើយវាដេកស្លាប់នៅក្នុងព្រៃថែមទៀតគេមិនអាចឃើញវានោះទេបើសិនជាឃើញវានៅរស់គេនឹងអាចជួយវាប៉ុន្តែវាហួសពេលទៅហើយយេហេមកមើលកញ្ញាម្នាក់នេះអ្នកលូស្កក្របពិតជាជំនាញខ្លាំងពិតមែនមិនដឹងថារបស់អ្វីនោះទេសង្កត់នៅលើស្កក្របនោះហើយលើកស្កក្របនៅឡើងមកលើទម្លាក់ចុះទៅក្រោមវិញបែកខ្ចាយទាំងអស់ចំណែកជ្រូកព្រៃមកគ្រួសារនេះមិនដឹងថាមកពីណាពីណានោះទេប្រហែលជាកំពុងតែនាំកូនរបស់វាលេងទឹកជ្រោះនៅពេលដែលចុះទៅវិញរົບផ្លូវចុំឃើញសោះម៉ែទៅចៅកូនស្រាប់តែកូនទ្រាំបានលោតទៅភ្លុងភ្លុងតែម្ដងអាខ្លះបកាច់បកិនធ្លាក់ចុះទៅក្រោមទៅតាមទឹកជ្រោះនោះបាត់មិត្តជាគូឲ្យស្រឡាញ់និងគូអាណិតខ្លាំងណាស់បើសិនជាបានពីរបីក្បាលយកមកដឹងតែអែមហើយចំណែកឆ្កែមួយក្បាលនេះចរិតកោងកាងខ្លាំងណាស់ប្រហែលជាបងធំនៅភូមិណាហើយមកទៅបានជាខឹងប្រោម្នាក់នេះយកស្គីនិងយកកាំបិតកាប់គ្នាពេញនឹងទាំងអស់មើលចោះឆ្កែមួយនេះកាចខ្លាំងណាស់មកកាប់គេដល់ក្នុងផ្ទះតែម្ដងមនុស្សអាកូនចៅស្អីកូនមេប៉ោះដល់វាកាចឯកាចទេវ៉ែអត់មានប្រដីសោះមើលគេខំគេចទៅដល់ទៅនេះក៏គេចព្រួយដែរកាត់សំរៃមកកាប់មកអានេះសាហាវទៅវិញជីចានដែរអើពើ